ទីអស់ម៉ែបាទទឹកអុយហើយខ្លាចាំបាយហើយមកចាំឆ្នាំ1 2 3 4ដើមចាំ14បាទចាំមកកន្លែងមកហើយយើងមានដើមនេះនៅតបាច់ហ្នឹងចោលហត់ដោយស៊ីកាំងអស់ហើយស៊ីស៊ីហើយមើលវាធំនេះទៀតចងនេះមួយម៉ាត់ពីអស់ហើយដល់គ្រូជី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 ជូតិចតិចឲ្យស៊ីអស់សិនចាំអើតាតាឲ្យលំឆានឆាអូនអើយអូនតិចតិចសិនស៊ីអស់កាំយកទីចាំកណ្ដាមគេស៊ីចឹងហ្នឹងអើយតាតាឲ្យដាក់ឲ្យលំឆានតើដល់ដាច់ឆានបាច់ប៉ណ្ណែអូពូបាច់ណាអានេះម្ដងតិចតិចបងណាស៊ីអស់ចាំឲ្យបាក់ប៉ណ្ណេះបានតែនោះអ៊ីអានហើយអានណាបាក់ស្អុយតាក់ទេហ្នឹងណាឯណែដាក់អើយនោះដាក់ណែបានហើយដាក់នេះតិចតិចម្ដងតិចនេះឆើមើលមើលផងចាំស៊ីអស់ចាំដាក់ទៀតចាំឲ្យស្អុយទឹកយកស្អុយទឹកតាតាឯងដាក់ច្រើនអសល់ស្អុយទឹកវ៉ែស៊ីឆ្នាំណាតាតាដាក់ឆ្នាំកាន់តែស្រួលឃ្លៀកពុបណាបាច់ដាស់ដែរហឺពុបលីងណាតាតាកាន់ធ្វើនេះវាកាន់ណាអរេដានីសាហើយតែងកាន់តែទូទូទូមកតាហេហេទូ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 បាច់ចេចប៉ណ្ណែបាច់ប៉ណ្ណែតាតាបាច់ប៉ណ្ណែអាម៉ាបាច់ចឹងហ្នឹងគេបាច់ប៉ណ្ណែហ្នឹងចាំវិស